អនុញ្ញាតគោរពនិងជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីកាន់តែធ្ងន់កហើយចោមខ្វាន់រំពាត់ដោយបណ្ដឹងជំទឹះនៅលើទំព័រ Facebook របស់លោកផៃវណ្ណៈគេបានប្រទះឃើញលោកសសេសាបង្ហោះថាប្រភពព័ត៌មានពីជនរងគ្រោះដែលបានដាក់ពាក្យបណ្ដឹងប្តឹងនាងចោមខ្វាន់បានឲ្យដឹងថានគរបាលប្រមទ័នក្រសួងមហាផ្ទៃបានកោះហៅនាងចោមខ្វាន់ឲ្យចូលខ្លួនដើម្បីបំភ្លឺរឿងបណ្ដឹងរបស់ជនរងគ្រោះទាំង5នាក់នៅថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2019លទ្ធផលបែបណានោះសូមរងចាំតាមដាននៅថ្ងៃនោះទាំងអស់គ្នាការប្តឹងនាងចោមខ្វាន់ពីបទលក់កាបូបคล้ายๆដែលមានតម្លៃរហូតទៅដល់រាប់សិបពាន់ដុល្លារទៅឲ្យភ្ញៀវដែលរស់នៅក្រៅប្រទេសហើយនៅពេលភ្ញៀវសំដៅវិញនាងតម្រូវឲ្យភ្ញៀវកាត់ខាតចំនួន 30%កាលពីពេលកន្លងទៅថ្មីៗនេះអ្នកនាងចោមខ្វាន់បានធ្វើការបង្ហោះវីដេអូសុំទោសជាសាធារណៈនៅក្នុងគណនី Facebook របស់នាងផ្ទាល់ដោយនាងបានប្រកាសដល់ភ្ញៀវទាំងអស់ដែលបានទិញកាបូបរបស់នាងយកទៅឲ្យមិនពេញចិត្តអាចធ្វើការដូរយកលុយវិញបានដោយមិនមានការខាតបង់អ្វីឡើយក្នុងនោះផងដែរអ្នកនាងចោមច័ន្ទដែលត្រូវជាបងប្អូនរបស់អ្នកនាងចោមខ្វាន់បានបង្ហោះសារនៅលើបណ្ដាញសង្គមផ្ទាល់របស់នាងថានិយាយគ្នាទៅបងប្អូនអើយយើងជាខ្មែរដូចគ្នាមកពីចៃនឹងពូកែជេពេកបានគេស្អប់ភ្ញៀវណាចង់បដូរគឺបដូរជូនចារឿងលក់កាបូបคล้ายๆរបស់ចោមខ្វាន់គឺមិនទាន់ចប់នោះទេឥឡូវនេះជនរងគ្រោះចំនួន5នាក់បានដាក់ពាក្យបណ្ដឹងទៅកាន់នគរបាលប្រមទ័នក្រសួងមហាផ្ទៃហើយនៅថ្ងៃទី7ខែវិច្ឆិកាខាងមុខនេះក្រសួងមហាផ្ទៃនឹងកោះហៅអ្នកនាងចោមខ្វាន់ដើម្បីបំភ្លឺតកតងជាមួយនឹងរឿងនេះហើយយើងនឹងទន្ទឹងរង់ចាំមើលទាំងអស់គ្នាថាតើរឿងនេះនឹងអាប់ដេតបែបណាទៀតហើយនគរបាលនឹងមានវិធានការក៏ដូចជាចាត់ការតាមផ្លូវច្បាប់បែបណានោះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា